ម្សិលមិញខ្ញុំបានទៅឯចំការនៅសៀមរាបទៅតាមអ្វីដែលបងប្អូនមួយចំនួនទៀតក៏ដូចជាខ្ញុំគិតថាទៅអស់ចិត្តទៅទៅអស់ចិត្តទៅឲ្យដឹងការពិតទាំងពួកយើងទទួលបានមេរៀនកន្លងមកហើយគឺអ្នកគ្រប់គ្រងរបស់គាត់ក៏ដូចជាសមាជិករបស់គាត់มันអាចមានក្បាលសម្រាប់ពិចារណាបានมันអាចចានបានគឺយើងមើលមេរៀនកន្លងមកគឺចេះហោះក៏គាត់ទទួលយកបានទឹកលិចលោកក៏គាត់នៅតែទទួលយកបានទោះបីជាការបំផុសបំផុលរបស់គាត់នោះវាធ្វើឲ្យខាតបង់ទៅដល់សមាជិកអ្នកគ្រប់គ្រងក៏ដូចជាមានចលាចលសង្គមកើតឡើងវាអត់មានអធិបុលអីសម្រាប់បានទៅជាការត្រេះរិះចាណារបស់សមាជិកអ្នកគ្រប់គ្រងគឺបែបមួយប្រកបអាចទទួលបានដល់តែពេលអញ្ចឹងទៅយើងយកហេតុផលអស់ទាំងនឹងយកបបោកដកអ៊ុនចែកទៅបាត់យើងដឹងថាអូគេនៅតែទទួលយកបានចឹងអ្វីដែលយើងបកស្រាយទៅនេះអ្វីដែលយើងនិយាយទៅនេះគឺនិយាយឲ្យអស់ចិត្តធ្វើឲ្យអស់ចិត្តខ្ញុំចង់និយាយអំពីដំណើររឿងរបស់បងជ័យទីបន្តិចពីព្រោះកន្លងមកវាមានរឿងរ៉ាវហើយវាមានរឿងរ៉ាវមានអីគ្រប់សពបាយយ៉ាងហើយដែលយើងបានឃើញជាមេរៀនកន្លងមកទាំងរឿងខ្ញុំទាំងរឿងបងជ័យទីចឹងខ្ញុំចង់បកស្រាយទៅបងប្អូនបន្តិចអំពីដំណើររឿងរ៉ាវបងជ័យទីដែលខ្ញុំបានដឹងពីគាត់ដែលខ្ញុំបានដឹងពីគាត់បងឃើញជ័យគីគឺជាមនុស្សម្នាក់ចូលមកក្នុងចលនាអេលីទីហ្នឹងទាំងខ្លួនគាត់នៅអាមេរិកសមុទ្រគឺនៅប្រទេសអូស្ត្រាលីគាត់ទទួលបានសិទ្ធិយ៉ាងពេញលេញរួមនៅប្រទេសគេគាត់ទទួលបានសិទ្ធិគ្រប់សពបែបយ៉ាងនៅក្នុងប្រទេសគេកូនប្រពន្ធគាត់ក៏មិនបច្ចេកទេសាខ្មាស់គាត់មានផ្ទះនៅអាចិនត្រៃនៅក្នុងប្រទេសអូស្ត្រាលីប៉ុន្តែដោយសារឈាមជ័រគាត់ជាខ្មែរគាត់ឈឺឆ្អាលក្នុងរឿងសង្គមជាតិរបស់គាត់បានគាត់ចូលរួមក្នុងចលនា LDP ហ្នឹងប្រកបទៅដោយហេតុផលនឹងការលះបង់របស់គាត់ជួយអស់ពីចិត្តអស់ពីពោះអស់ពីពងទាំងគាត់បណ្ដាលនឹងបានស្គាល់អីដិតដល់អីមកនេះគឺស្លុងទៅតាមការនិពន្ធរបស់គេដែលគេនិពន្ធធ្វើជាឈ្នន់សម្រាប់ការរស់ស៊ីរបស់គេត្រឹមលុយដែលទិញឡានឲ្យគាត់ហ្នឹងវាជួយមួយផ្នែកទេតែគាត់បានលះបង់ជួយទៅដល់សកម្មជននៅក្នុងចលនានោះច្រើនណាស់នៅពេលដែលសកម្មជនក៏ដូចជាអ្នកឈឺឆ្អៅហើយនៅក្រោមរូបភាពជាអ្នកគ្រប់គ្រង LDP ជាប់គុកជាប់ច្បាប់គាត់ជាយាមខ្នះខ្មែងជ្រុំជ្រែងជួយអស់លទ្ធភាពរបស់គាត់បងប្អូនដែលមានបញ្ហាក៏គាត់ជ្រុំជ្រែងគាត់ជួយដែលចាំមិនអស់ទេគាត់ក៏រៀបរាប់មិនអស់ដែររហូតតដែរអាចលះបង់លុយកាក់តខ្លួនរបស់គាត់ទិញឡានទិញអីឲ្យប្រធានបកជីវិតបងប្អូនគួរទៅយល់មិនត្រឹមតែប៉ុណ្្នឹងប្រធានបកអាចទៅខ្ចីលុយគាត់យកមកទិញដីទិញឃ្លីនឹងទៅ
ដំណើររឿងហ្នឹងទោះបីគេប្រឹងកលាយយ៉ាងម៉េចក៏ដោយប៉ុន្តែគេពិតជាស្ដាយឥឡូវលុយក៏គាត់មិនទាន់ទទួលបានអ្វីដែលថាផ្ទេសិតផ្ទេអីទៅគាត់នោះវាគ្រាន់តែជាការកាក់តែងនិគុណឡើងតែជាក់ស្ដែងមិនទាន់មានដំណើរការកាត់ឈ្មោះឬមួយក៏ការរៀបចំលុយកាក់ហ្នឹងសងទៅដល់គាត់ទេទាំងធៀបពិតលុយហ្នឹងគឺគាត់នៅជំពាក់បងស្រីគាត់80000ដុល្លារមករឿងបែបណាមិនដឹងទេប៉ុន្តែធៀបពិតការពិតជាក់ស្ដែងពេលបច្ចុប្បន្នគាត់នៅតែជំពាក់បងស្រីគាត់80000ដុល្លារទាំងការនោះគឺលុយគាត់100000គាត់មានតែ20000ទេប៉ុន្តែគាត់ខ្ចីបងស្រីគាត់ថែម80000ទៀត100000យកទៅឲ្យតាមបំពេញបំណងរបស់គេដែលគេយកទៅទិញដែរទីបំផុតបងអូនឃើញក្នុងរឿងដែលគេតាក់តែនិពន្ធឡើងអត់គេនិពន្ធឡើងឲ្យយើងមើលទៅគេគឺគេនឹងមនុស្សល្អណាស់ទីបំផុតគេនិពន្ធគេចោទគាត់ថាគាត់មិនស្មោះត្រង់គាត់នឹងចង់បានចំណេញគាត់នឹងចង់បានប្រយោជន៍មួយចេះពីរចុះគាត់សួរថាមនុស្សមិនចង់បានប្រយោជន៍អាចឲ្យលុយទៅទៅទៅដោយមិនធ្វើកដាស្នាមអត់ឲ្យលុយទៅហ្វ្រីហ្វ្រីមិនធ្វើកដាស្នាមអីអត់អាឲ្យទៅហ្វ្រីហ្វ្រីមិនធ្វើកដាស្នាមអីនឹងហើយណាវាជាទំនុកចិត្តវាជាភាពស្មោះត្រង់ដែលអ្នកគ្រប់គ្រងរបស់គាត់បកគលទៅឲ្យគាត់ដែលចាត់ទុកគាត់ថាជាមនុស្សដែលមានតម្លៃមនុស្សដែលមានអំដំបតិតែទទួលបានមកវិញដោយបានរៀបរាប់ចាស់គេថាគេស្ទង់ចិត្តមើលគេលោចិត្តមើលតែចិត្តនឹងចង់លោភលន់ទេដំណាក់កាលទិញឡានឲ្យជិះហើយគៀងគោលុយកាក់ពីក្រៅមកឲ្យហើយចៃលុយគេយកទៅទិញដីហើយទៀតគាត់មានលុយមិនគ្រប់គាត់មាន20000គាត់ខ្ចីបងគាត់ថែម20000ទៀតអស់វិលទ្ធភាពរបស់គាត់ទៀតបែរជាអាចគិតថាគាត់ជាមនុស្សដែលមិនស្មោះត្រង់ទៀតបើជាបងប្អូនបងប្អូនចាណាបងប្អូនឈឺចិត្តទេបងប្អូនឈឺចិត្តអត់ដែលគេនិពន្ធគេតាក់តែងថាគាត់ជាមនុស្សដែលមិនស្មោះត្រង់គាត់ជាមនុស្សដែលចង់បានបងប្អូនយកទៅពិចារណាចុះទិញឡានឲ្យតម្លៃរាប់សិបម៉ឺនដុល្លារសម្រាប់ប្រើការហើយគេឆាតទៅខ្ចីលុយប្រឹងប្រវេប្រវាអស់ពីខ្លួនហើយខ្ចីបងស្រីទៀតមកដល់បច្ចុប្បន្ននេះបងជិះគីទីនៃជាពាក់បងស្រីគាត់ចំនួន80000ដុល្លារចំណាយរឿងលក់ដីឲ្យដីឲ្យស្អីនោះបងប្អូនមើលទៅវាគឺជាការស្ទង់តែគាត់ចិត្តគាត់យ៉ាងម៉េចដែរបើគាត់ចង់ត្រឹមតែជ្រះស្រឡះជ្រះស្រឡះបើន័យថាមិនចង់បានលុយបងជិះគីគឺគាត់ហ៊ានគិតអញ្ចឹងគឺគាត់សរេលុយនឹងឲ្យទៅបងជិះគីបានហើយមិនមកដល់ថ្ងៃនេះទេតែនេះគេហៅថាចរិតចង់បានចរិតចង់បានរបស់មេព្រំនោះចរិតបានរបស់អាមនុស្សថោកទាបនោះដែលវាប្រមាថមើលងាយទៅចិត្តគេហើយវាអាចនិយាយបានថាគេនឹងមិនស្មោះត្រង់នឹងវាទៀតបងអូនតរោមនុស្សស្មោះត្រង់ឯណាដែលបដូកដាច់ហ៊ានទិញឡានឲ្យជិះរាប់សិបម៉ឺនហើយឆាតតែខ្ចីលុយគាត់ហើយគាត់ព្រមឲ្យលុយហើយទៅខ្ចីបងស្រីនោះទៀតអត់លទ្ធភាពណាមានក្នុងខ្លួនគាត់ពេលខ្លះយើងអ្នករោស៊ីយើងដឹងហ្នឹងពេលខ្លះយើងមិនចេះតែមានលុយរហូតទេលុយវាកប់មិនទីកប់ក្នុងចិត្តគាត់ទៅខ្ចីបងស្រីគាត់បន្ថែម80000ទៀតដើម្បីបង្គ្រប់ទៅឲ្យធ្វើវាស្នាមតិចដីបន្តមកទៀតក្រោយពីមើលទៅបងជេគីនឹងថាបងជេគីនឹងមិនស្រួលក៏គេស្ទង់ចិត្តបងអូនគិតមើលបងអូនមើលចិត្តមើលចេតនារបស់មនុស្សតើគេហត់ភាពស្មោះត្រង់ទៅឲ្យយ៉ាងម៉េចខ្លះ
ហើយជាលទ្ធផលដែលផ្ដល់ទៅឲ្យគេវិញយ៉ាងម៉េចខ្លះថាឡើងពីសោកតើបងប្អូនឈឺចាប់ប្របាក់ណាវេទនាណានៅពេលដែលបានប្រឹងតាច់មូលលាពណ៌យើងទៀតតើបើជាបងប្អូនគិតយ៉ាងណាបងប្អូនគិតយ៉ាងណាហើយឥឡូវនេះគេកំពុងតែសុបាយរីករាយគេកំពុងតែសុបាយចិត្តពីព្រោះគេថាឲ្យគេមិនដល់យកមកវិញអញ្ចឹងវល់គេផងឲ្យផងអញ្ចឹងមើលគេនិយាយគេថាគេថ្លៃធ្នូណាប៉ុន្តែវាថ្លៃធ្នូរបស់អ្នកឯងនេះបានសម្រាប់ទឹកចិត្តគេយ៉ាងឈឺចាប់អអ្នកឯងជេរប្រមាថការទៀនអីក៏ស្អាតចិត្តអ្នកឯងចុះឡានហ្នឹងមិនមែនសុកសុកតែយកមកវិញទេបងប្អូនមនុស្សដែលអត់បានខលទៅខ្ចីលុយគេបានឆាតទៅខ្ចីលុយគេបានលុយគេហើយអាចគិតមិនល្អចំពោះគេបានទៀតបានស៊ីបានចុកបានប្រើទៅវើទុច្ចរិតលុយគេហើយនៅអាចចំអកដកលុយគេវិញទៀតសួរបងប្អូនថាបើសិនជាបងប្អូនជាពួកខ្ញុំបងប្អូនជាចាក់វីដេអូនេះខ្ញុំផ្ញើទុកនៅក្នុងនឹងសម្រាប់បងប្អូនស្ដាប់ឡើងវិញនៅថ្ងៃណាមួយដែលបងប្អូនចង់គិតហេតុផលទៅពេលដែលវាប៉ះសង្កេតទៅដល់បងហើយមួយករណីណាដែលមានបញ្ហាមិនមានបញ្ហាគេអាក្រក់គេអញ្ចឹងគេការសម្ដែងធម៌នឹងវាប៉ះពាល់តែជាមួយសកម្មជនខ្លួនឯងជេរប្រមាថកាច់មូលបញ្ចាច់បញ្ចើធ្វើឲ្យមានការឈឺចាប់តើបងជាគេក៏ពិតជាចង់បានប្រយោជន៍មែនអត់ទេនៅក្នុងរឿងនឹងគិតដោយភាពស្មោះត្រង់ទៅមើលគាត់នៅប្រទេសអូស្ត្រាលីគាត់ជួយអស់ពីពោះពីពងរបស់គាត់ក្នុងចលនាខ្ញុំនិយាយថាសកម្មភាពនៃចលនាអាចអាចែនដែលកំពុងតែថតវីដេអូចាញ់ខ្ចាល់គាត់ឌឺដងគាត់ហ្នឹងហ៎សម្ភារៈខ្លះគឺគាត់ជាអ្នកជុំផ្ដើមតែងទេគាត់ជាអ្នកឲ្យលុយតែងទេដល់ទៅពេលហើយវាយកអាសម្ភារៈដែលគេចេញលុយតែងឲ្យហ្នឹងបច្ច័យបញ្ចាប្រឆិតឈៀងទីដងគាត់តើបងប្អូនចាណាដោយស្មោះត្រង់ទៅតើជឿចាសកម្មជននៅឯខេត្តបោសាត់ជាប់គុកប្រធានគណៈបកអើពើទេគឺបងជេគីជាអ្នកអើពើនៅពេលដែលជួបបញ្ហាសេដ្ឋកិច្ចគាត់ជុំជ្រែងគាត់ជួយគ្រប់សពបែបប្រធានគណៈបកអើពើទេនៅពេលសកម្មជនខ្លួនឯងជាប់គុកនេះតែបងជេគីគាត់អើពើគាត់លះបង់នៅក្នុងជួរគណៈបកហ្នឹងនៅក្នុងដំណើរសកម្មភាពផ្សេងផ្សេងហ្នឹងវាច្រើនលើសលប់ដល់ដាក់រាប់មិនអស់ពីព្រោះចិត្តរបស់គាត់ដែលលះបង់មកហ្នឹងវាស្មោះត្រង់អស់ពីពោះពីពងមកគាត់ហើយរហូតដល់លទ្ធភាពខ្លួនឯងនៅក្នុងបើមានតែ20,000នេះតែប្រធានបកហាមាត់ទៅហើយគាត់ក៏ខ្ចីបងស្រីគាត់បន្ថែម80,000ទៀតដើម្បីបំពេញជារឿងជាក់ស្ដែងមកដល់ឥឡូវនេះតែប្រធានបកនឹងប្រឹងទៅសេគ្រប់សពបែបយ៉ាងនិយាយគ្រប់សពបែបយ៉ាងដូចដងគ្រប់សពបែបយ៉ាងចេញជាលទ្ធផលសរុបចុងក្រោយមកតែបានដោះស្រាយបញ្ហាលុយចំនួនតែ80,000នឹងទៅឲ្យគាត់ដើម្បីគាត់សងបងស្រីគាត់ឡើងស្រុកមកវិញគឺនៅទេហើយគេកំពុងតែសប្បាយក្អាកក្អាយគេលក់លើយចំអកពុកសពបែបយ៉ាង
រឿងទាំងឡាយបើគ្មានការស្រែកអេកអាងនៅក្នុងបណ្ដាញសង្គម Facebook ក៏គាត់មិនចាត់តំណែងរបស់គាត់ឲ្យទៅទទួលដែរក៏គាត់មិនចាត់តំណែងដែរជាខ្ញុំនឹងទៅទទួលដែរប៉ុន្តែឯងក្អាងប្រមាថមាក់ងាយចំអកលោកលើយនៅក្នុងបណ្ដាញសង្គមឲ្យពួកខ្ញុំទៅយកមកដល់បច្ចុប្បន្ននេះគាត់នៅជាពាក់លុយបងស្រីគាត់ដល់ហើយចង់ឲ្យទៅយកមកបើគេចង់សងយើងទទួលមកដឹងទៅដល់ដៃយើងហើយពីព្រោះមនុស្សយើងគិតថាសម្ដីវាមានតម្លៃណាស់យើងមិនដឹងថាសម្ដីវាអញ្ចឹងម្ដងហើយម្ដងទៀតខ្ញុំមុននឹងទៅខ្ញុំប្រាប់ថាសង្ឃឹមតែ 1% ទេបងអើយបានតែពួកអស់នឹងវិជេរបចោប្រមាថការទៀនខ្ញុំកាច់មួលខ្ញុំទេប៉ុន្តែខ្ញុំឃើញបងត្រូវបានគេកាច់មួលច្រើនណាស់ត្រូវបានគេធ្វើបាបផ្លូវចិត្តច្រើនណាស់ត្រូវបានគេបំភៀនបំភៀនទៅចិត្តបងខ្លាំងណាស់ខ្ញុំទៅកុំថាឡើយត្រឹមតែពួកអស់នឹងចំអកលោកលើខ្ញុំទោះបីជាពួកអស់នឹងចេញមកអាកខ្ញុំណាក៏ខ្ញុំទៅដែរពីពួកខ្ញុំឃើញអំពើថោកទាបដែលមនុស្សប្រភេទហ្នឹងធ្វើដាក់បងជាគេបានណាខ្ញុំជឿចាប់ហើយខ្ញុំមកដល់ម៉ោងនេះខ្ញុំអត់មានទាន់ខ្លាចពួកអស់ហ្នឹងទេខ្ញុំមានខ្លាចពួកអស់ហ្នឹងទេហើយចង់មកអាកក៏មកខ្ញុំនៅផ្លូវបោធិញ្ញាណហ្នឹងតាពួកវាស្គាល់កន្លែងខ្ញុំនៅតាវាស្គាល់ផ្ទះសំបានរបស់ខ្ញុំនៅតាវាមកធ្វើអីខ្ញុំក៏មកខ្ញុំក៏ចង់ដែរខ្ញុំក៏ចង់អញ្ចឹងដែរពីពួកនោះនៅវាមានតែភាពអយុត្តិធម៌ទេវាមានតែរឿងឈឺចាប់ទេអរិយសម្រាប់យើងមួយទៅអត់បាត់កំហឹងពួកវាពីព្រោះឲ្យខ្ញុំឈរមើលអំពើថោកទៀតដែលវាសំដែងដែលវាបញ្ចាចបញ្ចាវាឈឺចាប់ណាស់វាឈឺចាប់ណាស់ប៉ះលើខ្លួនខ្ញុំនោះគឺវាឆ្អែតអស់ហើយគេតសេក្នុងហ្នឹងក៏មានក្បាលខ្ញុំដែរក៏ដូចជាមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំចង់ប្រាប់ថាបងជេគីមិនបានមកហាងខ្ញុំទេកុំឆាប់គិតចឹងពេកពីពេលនោះរឿងកើតឡើងភ្លាមភ្លាមខ្ញុំគ្រាន់តែចង់បើកបង្ហាញថាពូគិតបែបនឹងខុសហើយចំពោះគាត់បើពូគិតថាខ្ញុំខុសពូចូលក្នុងក្រុមស្ដីខ្ញុំបច្ចេបច្ចោខ្ញុំមិនបាច់ក៏ខ្ញុំអត់ថាដែរបើខ្ញុំជិះខុសហើយវាបានតម្រង់ផ្លូវខ្ញុំផងកុំឲ្យខ្ញុំសេពគប់មនុស្សខុសតែនេះមិនបានគិតចឹងទេមិនចូលក្នុងក្រុមហើយចេញយកទៅឆ្នៃប្រឌិតរឿងឲ្យគេជេរប្រមាថការទៀនខ្ញុំមើងងារច្រាស់អេះខ្ញុំហើយប្រើពួកនេះពីងទៀងពឹសមកចាក់រុកនឹងខ្ញុំប្រមាថកាច់មួយខ្ញុំគ្រប់សពបែបយ៉ាងហើយគ្មានអ្នកណាម្នាក់មើលដឹងថារឿងនេះយ៉ាងម៉េចសូម្បីតែបងជេរគេក៏គាត់ធ្លាប់ស្ដីបន្ទោសខ្ញុំដែរក្នុងពេលនោះឲ្យដឹងផងមិនមែនគេមកខាងខ្ញុំទេហើយមកដល់ឥឡូវនេះក៏ខ្ញុំមិនទាន់មានបាក់ពួកពីមុនមកក៏ខ្ញុំមិនដាល់គៀនគោបាក់ពួកអីដែរខ្ញុំបាក់ខ្ញុំប្រាប់ហើយថាខ្ញុំសុំត្រង់ជាអ្នកផលត្រង់ដោយហេតុផលតែប៉ុណ្ណឹងតែខ្ញុំមិននឹកស្មានណាវាហេតុផលត្រឹមតែហេតុផលនៅក្នុងទំព័រនៃការនិពន្ធដល់ពឹសពលរបស់គាត់ខ្ញុំមិននឹកស្មានថាវាត្រឹមតែជាហេតុផលនៅក្នុងទំព័រដល់ពឹសពលរបស់គាត់ទេមកដល់ឥឡូវនេះសូម្បីតែមនុស្សបងជាគីដែលលះបង់គ្រប់សពបែបយ៉ាងទៅហើយក៏ខ្លាយទៅជាមនុស្សអាក្រក់ទៅតាមការនិពន្ធរបស់គាត់ដែរគឺអស់អស់កន្លែងជាចំណែកអ្នកដែលកំពុងតែពាក់ស្នែងហើយកាប់មុខទៅតាមគាត់នេះខ្ញុំសូមជូនពរឲ្យសុខសាន្តនឹងគ្នាឲ្យបានយូរអង្វែងកុំឲ្យមានរឿងចោទប្រកាន់ដូចខ្ញុំឲ្យបងជាគីដូចអ៊ីសាំងឡេងដូចអ៊ីសុឈិញអីកាលពីចំនួនលិចទឹក
គៀងគោប្រកបប្រកាសលក់នេះលក់នោះទ្រព្យសម្បត្តិគ្រប់សពបែបយ៉ាងបងអូននៅតែអាចជឿបានពូសន្យាថាហោះក៏បងអូននៅតែអាចជឿបានសម្រាប់ឈានឆាប់ឆាប់ផ្ទុះផែនដីអាលីផែនដីអីក៏បងអូនអាចនៅតែជឿបានតែសូមបងអូនចងចាំវីដេអូថ្ងៃនេះដែលខ្ញុំនិយាយរៀបរាប់អំពីការពិតឲ្យបងប្អូនបានដឹងទុកផងទៅថ្ងៃក្រោយខ្ញុំទៅនេះគឺខ្ញុំមិនបានទៅកតេកតើករេករើខ្ញុំទៅសុំជួបតំណាងរបស់គាត់តែខ្ញុំចាំមកព្រឹករហូតថ្ងៃរសៀលបាទខ្ញុំដាច់ចិត្តដាក់វីដេអូទៅនិយាយទៅតាមការបច្ច័យបច្ច័យជេរប្រមាថជេរបច្ច័យរបស់គាត់ទៅគាត់ថាគាត់មានគាត់ធ្លាប់ឲ្យលុយគេមកកោអញ្ចឹងគាត់ដោះស្រាយបញ្ហាឈឺចាប់នឹងឲ្យបងជាគីផងគាត់ដោះស្រាយបញ្ហាឈឺចាប់នឹងឲ្យបងជាគីផងខ្ញុំឆ្លើយតបនឹង account 3សម្រេចអាជីពខ្ញុំបច្ចុប្បន្នមិនមែនជាអ្នកលក់បុកល្ហុងតែខ្ញុំជាអ្នកបៀលបុកល្ហុងឲ្យគេខ្ញុំបៀលខ្ញុំដើររៀបចំខ្ញុំសំឡងឲ្យខ្ញុំធ្វើរៀបចំទូលក់បុកល្ហុងលក់អីក៏ខ្ញុំធ្វើកុំព្យូទ័រក៏ខ្ញុំធ្វើតបណ្ដាញកាមេរ៉ាក៏ខ្ញុំធ្វើធ្វើតារាងបាល់ក៏ខ្ញុំធ្វើស្អីក៏ខ្ញុំធ្វើដែរខ្ញុំក្រនតែជូនពរឲ្យពួកអ្នកឯងដែលកំពុងតែជេរចោលខ្ញុំហ្នឹងឲ្យវាសុខសាន្តជាមួយនឹងព្រមអ្នកឯងហ្នឹងឲ្យបានយូរចុះពីព្រោះមានតែពួកអ្នកឯងហ្នឹងហើយជាឧបករណ៍ដែលសម្រាប់សំអុយគេសំអុយឯងជេរប្រមាថគេជេរប្រមាថអីឲ្យមានការជួចចុះមានក្បាលពួកអ្នកឯងហ្នឹងហើយសម្រាប់ឲ្យគេយកធ្វើជាឧបករណ៍ថាវាច្រើនសម្រាប់បំពេញការពិតតែខ្ញុំសូមប្រាប់អ្នកឯងថាការពិតវានៅតែជាការពិតទោះបីចំនួនប៉ុណ្ណាក៏ដោយក៏មិនអាចកែប្រែការពិតបានដែរខ្ញុំផ្ដាំតែប៉ុណ្្នឹងទេចំពោះការឈឺចាប់ចំពោះខ្ញុំបងជ័យគីក៏ដូចជាបងប្អូនមួយចំនួនទៀតដែលជាអតីត LDP ហើយមិនរួចទេហើយមិនរួចទេយកទៅស៊ីចောက်បុកតាពីឲ្យវាឆ្ងាញ់ហើយសบายរីករាយចောက်ចាប់ពាក់លុយគេប្រើល្បិចជាមួយនឹងគេដល់តែពេលថាលើប្រើល្បិចចោះគេចង់បានចោះគេចង់បានលុយគេចោះដល់ស្រីគេនៅស្មើនឹងខ្ញុំចង់បញ្ជាក់បងប្អូនថាបងជ័យគីគាត់នៅតែជំពាក់បងស្រីគាត់ចំនួន800ដុល្លារត្រង់ឈ្មោះដាក់នឹងដីដាក់នឹងអីគឺអត់ទាន់បានទេពីមិនទាន់បានខ្ញុំបកស្រាយការពិតបងប្អូនស្ដាប់បានក៏បានការងារខ្ញុំការងារសុចរិតខ្ញុំនិយាយតែប៉ុណ្ណាខ្ញុំលក់កម្លាំងខ្ញុំធ្វើសំណងខ្ញុំឡើងតខ្សែភ្លើងខ្ញុំធ្វើស្អីខ្ញុំធ្វើអានឹងជាអាជីពរបស់ខ្ញុំប្រាំងកាច់មួយប្រាំងសម្រាប់សម្រាប់អាជីពអ្នកដែលចេញពី LDP គឺទូទៅគឺចុះនឹងគឺជាការសម្ដែងធម៌របស់ក្រុមវាសនាបច្ចុប្បន្នអ្នកឯងបង្ការបង្កការឈឺចាប់ដល់គេច្រើនណាស់សម្រាប់ហើយបើអ្នកឯងជាមនុស្សដែលថ្លៃធូរអ្នកឯងដោះស្រាយលុយ800ដុល្លារដែលបងជាគីខ្ចីបងស្រីគាត់ឲ្យតែគាត់វិញទៅអារឿងឡានរឿងអីនេះគ្មានពីណាទៅចង់បានពីឯងតែអ្នកឯងខ្លួនឯងអ្នកឯងអ្នកឯងប្រកបកាសហើយឲ្យទៅយកតែចេតនាពិតប្រកបរបស់អ្នកឯងគ្មានចង់ឲ្យគេទេខ្ញុំដឹងមិនខ្ញុំមិនដឹងទេមិនចេះតែអ្នកឯងទេខ្ញុំដឹងថាអ្នកឯងនឹងមិនឲ្យវិញទេតែខ្ញុំទៅឲ្យអស់ចិត្ត
ដើម្បីឲ្យមហាជនបានដឹងពីចរិតពិតរបស់អ្នកឯងអ្នកឯងមិនឲ្យគេហើយឯងថាគេថោកបានទៀតថាគេថោកបានទៀតបងប្អូនគិតមើលមនុស្សវាសាហាវដល់ថ្នាក់វាបំផ្លាញទឹកចិត្តរបស់គេហើយវាបែរជាអាចនិយាយបានយ៉ាងសប្បាយចិត្តថាវាថ្លៃថ្នូរទៀតបងប្អូនគិតមើលបើមនុស្សគេមិនគោរពគេមិនស្រឡាញ់គេមិនឲ្យតម្លៃគេមិនទុកចិត្តគេមិនរាប់អានខ្ចីតែ 10,000 ណាក៏ទៅសេកដាស្នាមដែរខ្ចីតែ 10,000 ហ្នឹងក៏ទៅសេកដាស្នាមដែរតែនេះគ្នាឲ្យទឹកអស់ពីពោះអស់ពីពោះអស់ពីពោះអាលីអស់ពីពោះទីបំផុតចុងក្រោយចោតគ្នាតែគ្នាហ្នឹងមិនស្មោះត្រង់ជាមួយទៀតពិសោធន៍គ្នាទៀតហើយចំអល់ឡើទៀតខ្ញុំថាលើលោកនេះដូចជាមានអាហ្នឹងហើយខ្ញុំអត់សុំហេតុផលខ្ញុំអត់សុំហេតុផលពីអស់លោកដែលពាក់ស្នែងអស់ទាំងនោះទេពីពួកហេតុផលអីលេចទឹកក៏ទទួលយកបានបានឈៀនឆាប់ឆាប់នេះហើយក៏ទទួលយកបានថតតែមេថតតែផ្កាយហ្នឹងសួរថាយើងក៏សុំពួកហ្នឹងមកគិតហេតុផលតែអីអញ្ចឹងតាមដំណើរទៅហើយខ្ញុំហ៎ខ្ញុំជួយចាប់ឆ្អែតហើយខ្ញុំជួយចាប់ឆ្អែតហើយលុយហ៎អស់ចុះអស់អីអស់ចុះកុំអោតែឈឺចិត្តតែអាចិត្តដែលគេបោកប្រាស់ទំនុកចិត្តយើងហើយគេបែរទៅចំអកលោកនៅយើងទៀតវាឈឺណាស់វាឈឺណាស់ពេលវេលាវាដើរទៅមុខប្រាប់មានថយក្រោយយើងកែប្រែទេចាំរស់ទៅមុខទៀតទ្រាំបានប៉ុណ្ណាទឹកណាខ្ញុំបានត្រឹមតែបកស្រាយបងប្អូនបានដឹងការពិតថាបើសិនវាជាហេតុផលហ្នឹងណាបើសិនណាជាបងជាគេគាត់មិនស្មោះត្រង់ជាមួយខ្ញុំវាស្នាតែគាត់ឲ្យលុយ 100,000 ទៅទាំងលុយពិតរបស់គាត់លុយដែលគាត់មានតែ 20,000 ទេតែគាត់ខ្ចីបងស្រីគាត់ថែម 80,000 ទៀតដើម្បីប្រគល់ទៅឲ្យខ្ញុំវាស្នាទាំងគ្មានកដាស្នាមតែអានឹងជាស្អីអានឹងហេតុផលបាននេះដែលអាចរាប់ថាមនុស្សហ្នឹងបោះភាពស្មោះត្រង់ទៅអស់ពីពោះហើយឡានក៏ចឹងដែរទិញឲ្យតាមវរទៀតពីព្រោះថាមនុស្សហ្នឹងកំពុងតែដើរលើផ្លូវមួយដែលគួរឲ្យគោរពបើខ្ញុំផងវរយកដែរតែធៀបពិតអ្វីអ្វីគ្រប់យ៉ាងគឺរបស់អញអញមានជាងគេអញមិនសងហើយធ្វើឲ្យអញហើយមកអញឲ្យស្បៃខ្ញុំទៅចេតនាមិនមែនលុយខ្ញុំទេខ្ញុំទៅក្នុងគោលដៅរបស់ខ្ញុំចង់ដឹងថានៅសល់ចិត្តប៉ិនចង់បច្ចកទេនៅឲ្យតម្លៃខ្លួនឯងប៉ិនចង់បច្ចកហ្នឹងអត់ទេអត់ចាំហើយសូមបងប្អូនទុកស្ដាប់នៅពេលក្រោយចុះខ្ញុំជួយចិត្តទៅបងប្អូនខ្ញុំអារម្មណ៍ខ្ញុំវាមិនសូវជាមូលទេក្នុងការបកស្រាយតែខ្ញុំនិយាយត្រួសត្រួសជម្រាបជូនទៅបងប្អូនទុកស្ដាប់នៅពេលក្រោយថ្ងៃណាមួយរឿងនោះវាធ្លាក់លើបងប្អូនបើមិនទុកចិត្តមិនទិញឡានឲ្យដល់200,000ជីវិតបើមិនទុកចិត្តមិនមែនត្រឹមតែខ្ចីលុយនឹងឲ្យទៅទេឲ្យលុយចេញអត់មានធ្វើកដាស់អីទេបងប្អូនលើថាខលឬថាឆាតតែស្ដាប់សំដីគាត់ទៅត្រឹមតែគាត់គិតថាគេនឹងមិនស្រួលនឹងគាត់គាត់ពិសោធន៍គេ
តើមនុស្សដែលមានឧត្តមគតិអាចទៅពិសោធន៍ភាពស្មោះត្រង់របស់គេបែបនឹងបានអត់ទេអាចទៅពិសោធន៍ភាពស្មោះត្រង់របស់គេបែបនឹងបានអត់សួរបងប្អូននេះជឿចិត្តណាបំផ្លាញទឹកចិត្តរបស់គេខ្លាំងហើយកំពូលមនុស្សអាត្មានិយមឲ្យតែបានគឺសុបាយហើយទាំងវងទាំងវាយគេឲ្យតែបានគឺសុបាយហើយខ្ញុំសូមជម្រាបអស់លោកឯងថាខ្ញុំអត់មានចម្លែកទេដែលលោកឯងមិនឲ្យបើលោកឯងឲ្យបាក់ខ្ញុំចម្លែកបើលោកឯងឲ្យលោកឯងនៅជាមនុស្សតែលោកឯងមិនឲ្យលោកឯងមិនខុសអីពីមនុស្សថោកទៀតដែលដើរតួធ្វើជាមនុស្សដែលត្រូវការប៉ុន្តែនៅពេលដែលបានចំអល់លោកលើទៅកាន់ម្ចាស់គេដែលគេឲ្យទីទៀតទៅទៀតត្រូវហើយអាចនិយាយបានថារបស់តែឲ្យអញហើយខ្លាចជារបស់អញហើយតែនេះសម្ដានរបស់មនុស្សថោកទៀតចង់បឈឺគេបោកប្រាស់គេបានហើយសុបាយចិត្តចង់បឈឺគេនេះឯងយកវិញអត់ឯងយកវិញអត់ឯងយកវិញអត់អញអត់ឲ្យហើយធ្វើអីអញដើម្បីឲ្យអាម្ចាស់ដើមមកគេឈឺចិត្តដើម្បីគេឈឺចិត្តហើយគាត់អត់មានត្រូវការបកស្រាយអីគឺខ្ញុំខាត់គាត់មិនឲ្យបកស្រាយអីទាំងអស់ទោះបីគាត់ចង់បកស្រាយអីក៏ដោយពីព្រោះយ៉ាងម៉េចក៏គេទទួលយកបានអញ្ចឹងប៉ុណ្ណឹងខ្ញុំជម្រាបជូនបងប្អូនប៉ុណ្ណឹងអរគុណបងប្អូនច្រើនដែលបានតាមដាន